បាទសូមអនុញ្ញាតគោរពជំរាបសួរអស់លោកលោកស្រីនិងនាងកញ្ញាសូមស្វាគមន៍មកកាន់ការជួបគ្នាសាជាថ្មីជាមួយនឹងនាទីព័ត៌មានអន្តរជាតិរបស់ក្រុមការងារវាងថ្ងៃនេះផងដែរក្រុមការងារវាងនឹងលើកយកនូវព័ត៌មានអន្តរជាតិថ្មីនឹងទាន់ហេតុការណ៍ដើម្បីយកមកជំរាបចាត់ជូនដល់បងប្រិមិត្តឲ្យបានតាមស្ដាប់នឹងទស្សនាដោយតទៅនេះដែលព័ត៌មាននំបងនេះគឺដាក់ចំណងជើងថារកឃើញមហារណ្ដៅកັບសពរបស់ជនរងគ្រោះទាហានមីយ៉ាន់ម៉ាធ្វើទរណកម្មដល់ស្លាប់ពួកយោធាមីយ៉ាន់ម៉ាបានសម្លាប់ជនជាតិស៊ីវិលយ៉ាងតិចជាង 1300 នាក់ចាប់តាំងពីការធ្វើរដ្ឋប្រហាររឹបអូសអំណាចពីរដ្ឋាភិបាលស៊ីវិលដែលជាប់ឆ្នោតជាលទ្ធិប្រជាធិបតេយ្យកាលពីថ្ងៃទី 1 ខែធ្នូ ឆ្នាំ 2021 ហើយថ្មីៗនេះគេបានរកឃើញមហារណ្ដៅសពរបស់ជនស៊ីវិលដែលត្រូវកងទ័ពនៃរបបសឹកមួយនេះធ្វើទរណកម្មរហូតដល់បាត់បង់ជីវិតបើតាមការស៊ើបអង្កេតថ្មីមួយទៀតរបស់ BBC បានចេញផ្សាយកាលពីព្រឹកថ្ងៃទី 20 ខែធ្នូឆ្នាំ 2021 ថា BBC បានរកឃើញថាពួកយោធាមីយ៉ាន់ម៉ាបានអនុវត្តនៅមហាឃាតកម្មជាប្រព័ន្ធទៅលើជនស៊ីវិលកិត្តចាប់តាំងពីអំឡុងខែកក្កដាឆ្នាំ2021មកពួកយោធានៃរបបសឹកមីយ៉ាន់ម៉ាបានសម្លាប់ប្រជាពលរដ្ឋជាច្រើនស្រុតត្រង់បរោះយ៉ាងតិចណាស់40នាក់នៅក្នុងហេតុការណ៍ដាច់ដោយឡែកពីគ្នាចំនួន4ករណីនៅក្នុងទីក្រុងកានីនៅតំបន់រឹងមាំរបស់ក្រុមប្រឆាំងដែលស្ថិតនៅក្នុងស្រុកសានីនៃតំបន់ភាគកណ្តាលនៃប្រទេសមីយ៉ាន់ម៉ាសាក្សីនិងអ្នករស់រានមានជីវិតបានអះអាងថាពួកយោធាភាគច្រើនសុទ្ធតែក្មេងៗហើយខ្លះមានអាយុត្រឹមតែ17ឆ្នាំតែប៉ុណ្ណោះបាននាំគ្នាទៅឡោមព័ទ្ធអ្នកភូមិបន្ទាប់មកពួកគេក៏បានបំបែកបរិសុទ្ធទាំងអស់នោះហើយនាំពួកគាត់យកទៅសម្លាប់ចោលប៉ុន្តែបើតាមរូបភាពជាវីដេអូនិងរូបភាពជារូបថតបានបង្ហាញថាអ្នកស្លាប់ភាគច្រើនត្រូវបានក្រុមយោធាមីយ៉ាន់ម៉ាធ្វើទរណកម្មរហូតដល់ស្លាប់ហើយពួកគេបានកប់ជនរងគ្រោះនៅក្នុងភ្នូទាំងអស់នោះតែម្ដងទៅរហូតមកទល់ពេលនេះកងកម្លាំងរដ្ឋាភិបាលរបស់យោធាមីយ៉ាន់ម៉ាកំពុងតែប្រឈមមុខនឹងចលនាតស៊ូដោយការចេញពីជនស៊ីវិលចាប់តាំងពីពួកយោធាបានរឹបអូសអំណាចគ្រប់គ្រងនៅក្នុងប្រទេសមីយ៉ាន់ម៉ាក្នុងអំពើរដ្ឋប្រហារមួយដោយបានបណ្ដេញរដ្ឋាភិបាលដែលជាប់ឆ្នោតតាមលទ្ធិប្រជាធិបតេយ្យចេញពីអំណាចហើយចាប់ខ្លួនលោកស្រីអុងសាំងស៊ូជីនិងរដ្ឋមន្ត្រីជាន់ខ្ពស់ផ្សេងៗទៀតរបស់លោកស្រីនៅថ្ងៃទី1ខែកុម្ភៈ2021កន្លងទៅថ្មីៗនេះបើតាមសមាគមជំនួយអ្នកទោសនយោបាយបានបញ្ជាក់ថាបើគិតចាប់តាំងពីមានការធ្វើរដ្ឋប្រហារយោធានៅក្នុងប្រទេសមីយ៉ាន់ម៉ារហូតមកដល់ពេលនេះមានជនស៊ីវិលយ៉ាងតិចណាស់ 1,300 នាក់ត្រូវបានពួកយោធាសម្លាប់ប៉ុន្តែទោះបីជាយ៉ាងណាបច្ចុប្បន្នអង្គការសហប្រជាជាតិកំពុងតែស៊ើបអង្កេតនៅលើករណីរំលោភលើសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរត្រូវអនុវត្តឡើងដោយពួកយោធានៅក្នុងប្រទេសមីយ៉ាន់ម៉ាបេក្ខជនគាំទ្រប៉េកាំងឈ្នះគ្របដណ្ដប់លើការបោះឆ្នោតនៅហុងកុងបេក្ខជនគាំទ្រទីក្រុងប៉េកាំងបានឈ្នះលើសលប់ក្នុងការបោះឆ្នោតនីតិបញ្ញត្តិរបស់ក្រុងហុងកុងដោយបានយកឈ្នះលើអ្នកកណ្ដាលនិងអ្នកឯករាជ្យនៅក្នុងការស្ទង់មតិជាសាធារណៈលើកដំបូងរបស់ទីក្រុងបន្ទាប់ពីប្រទេសចិនបានអនុម័តសេចក្តីសម្រេចចិត្តមួយដើម្បីធានាថាមានតែអ្នកស្នេហាជាតិប៉ុណ្ណោះទើបអាចគ្រប់គ្រងទីក្រុងបានមេដឹកនាំហុងកុងលោកស្រីខារីឡាំនិយាយនៅក្នុងសន្និសីទសារព័ត៌មានមួយនៅថ្ងៃច័ន្ទនេះថាលោកស្រីពេញចិត្តចំពោះការបោះឆ្នោតនេះបើទោះបីជាមានអ្នកទៅបោះឆ្នោតមានចំនួនតែ 30.2% ដែលជាកម្រិតទាបបំផុតចាប់តាំងពីអង់គ្លេសបានប្រគល់ហុងកុងឲ្យប្រទេសចិនក្នុងឆ្នាំ1997ក៏ដោយលោកស្រីនិយាយថាចំនួនអ្នកចុះឈ្មោះបោះឆ្នោតបានកើនឡើងដល់ 92.5% ដែលជាកំណត់ត្រាខ្ពស់បំផុតធៀបទៅនឹងការបោះឆ្នោតឆ្នាំ2012និងឆ្នាំ2016ដែលមានអ្នកបោះឆ្នោតចុះឈ្មោះប្រមាណ 70% អ្នកស្រីបានបន្តថាសម្រាប់អ្នកដែលបានចុះឈ្មោះបោះឆ្នោតការសម្រេចចិត្តថាតើពួកគេចង់ប្រើសិទ្ធិបោះឆ្នោតក្នុងការបោះឆ្នោតជាក់លាក់ឬយ៉ាងណានោះគឺជាបញ្ហាទាំងស្រុងរបស់ពួកគេនៅក្នុងការបោះឆ្នោតនេះអ្នកបោះឆ្នោត 1.35 លាននាក់បានមកបោះឆ្នោតពួកគេមិនត្រឹមតែបោះឆ្នោតឲ្យបេក្ខជនជម្រើសរបស់ពួកគេឲ្យបានជាប់នៅក្នុងលីកូក្រុមប្រឹក្សានីតិបញ្ញត្តិរបស់ហុងកុងឡើងនោះទេហើយខ្ញុំគិតថាវាក៏ដោយសារតែការគ្រប់គ្រងរបស់ពួកគេចំពោះប្រព័ន្ធបោះឆ្នោតដែលត្រូវបានកែលម្អផងដែរនៅក្រោមច្បាប់ថ្មីចំនួនសមាជិកសភាដែលជាប់ឆ្នោតដោយផ្ទាល់ត្រូវបានកាត់បន្ថយពី35មកនៅត្រឹម20អ្នកសំបីសភាត្រូវបានពង្រីកពី70ទៅ90អាសនៈសមាជិកសភាភាគច្រើនត្រូវបានតែងតាំងដោយស្ថាប័នដែលគ្រប់គ្រងទីក្រុងប៉េកាំងដោយធានាថាពួកគេបង្កើតបានសម្លេងភាគច្រើនក្នុងសភាបេក្ខជនទាំងអស់ក៏ត្រូវបានពិនិត្យដោយគណៈកម្មាធិការដែលគ្រប់គ្រងទីក្រុងប៉េកាំងយ៉ាងទូលំទូលាយផងដែរមុនពេលដែលពួកគេអាចត្រូវបានតែងតាំងជំរុំប្រឆាំងការរិះគន់ការបោះឆ្នោតនេះដោយគ
ទៅកាន់ទីក្រុងប៉េកាំងនៅល្ងាចថ្ងៃច័ន្ទនេះដើម្បីផ្ដល់របាយការណ៍ពេញលេញដល់ទីក្រុងប៉េកាំងអំពីស្ថានភាពនយោបាយនិងសេដ្ឋកិច្ចចុងក្រោយបង្អស់នៅហុងកុង អាល្លឺម៉ង់រដ្ឋបន្ទឹងការធ្វើដំណើរកាន់តែខ្លាំងទៅលើចក្រភពអង់គ្លេសជំវិញនឹងករណីមេរោគកូវីដ-19 ប្រទេសអាល្លឺម៉ង់កំពុងតែរដ្ឋបន្ទឹងកាន់តែខ្លាំងឡើងៗនៃការធ្វើដំណើររបស់អ្នកដំណើរដែលមកពីចក្រភពអង់គ្លេសការរដ្ឋបន្ទឹងនេះគឺដើម្បីឆ្លើយតបទៅនឹងការរីករាលដាលយ៉ាងឆាប់រហ័សនៃមេរោគកូវីដ-19បម្លែងខ្លួនថ្មីអូមីក្រុងនៅចក្រភពអង់គ្លេសដោយផ្ទាល់តែម្ដង បន្ទាប់មកចាប់មណ្ឌលគ្រប់គ្រងជំងឺជាតិរបស់ប្រទេសអាល្លឺម៉ង់គឺវិទ្យាស្ថានរ៉ូបឺតខុកបានបញ្ចូលចក្រភពអង់គ្លេសនៅក្នុងបញ្ជីនៃតំបន់បម្រែបម្រួលស្ថានភាពនៃការឆ្លងនៃមេរោគកូវីដ-19របស់ខ្លួនកាលពីល្ងាចថ្ងៃសៅរ៍នេះបានន័យថាអ្នកណាម្នាក់ដែលធ្វើដំណើរមកពីចក្រភពអង់គ្លេសទៅកាន់ប្រទេសអាល្លឺម៉ង់គឺត្រូវតែធ្វើចត្តាលិខិតរយៈពេល14ថ្ងៃដោយមិនគិតពីអ្នកចាក់វ៉ាក់សាំងបង្ការ
យឡែកកាលពីថ្ងៃសៅរ៍កន្លងទៅប្រទេសមួយនេះបានរកឃើញករណីថ្មីរហូតដល់ទៅ 94,418 បន្ថែមពីនេះទៀតចក្រភពអង់គ្លេសចូលរួមជាមួយនឹងប្រទេសអាហ្វ្រិកចំនួន8រួមទាំងអាហ្វ្រិកខាងត្បូងត្រូវបានដាក់ចូលទៅក្នុងបញ្ជីនៃតំបន់បម្រែបម្រួលនៃមេរោគឆ្លងខ្លាំងរបស់ប្រទេសអាល្លឺម៉ង់ផ្ទាល់តែម្ដងដោយឡែកចាប់ពីថ្ងៃអាទិត្យប្រទេសបារាំងនិងដាដឺម៉ាក៏ត្រូវបានគេចាត់ទុកថាជាតំបន់ដែលមានហានិភ័យខ្ពស់ផងដែរនៅពេលនេះគឺមានន័យថាអ្នកដែលមិនបានចាក់វ៉ាក់សាំងឬក៏ជាសះស្បើយពីមេរោគត្រូវតែធ្វើចតាលិសាក់រយៈពេល10ថ្ងៃហើយប្រទេសជាច្រើនរួមទាំងប្រទេសជិតខាងផ្ទាល់របស់អាល្លឺម៉ង់ស្ទើរតែទាំងអស់ឥឡូវនេះក៏ត្រូវដាក់បញ្ចូលទៅក្នុងបញ្ជីនៃប្រភេទនេះទាំងអស់រុស្ស៊ីធ្វើសេចក្តីព្រាងច្បាប់សន្តិសុខដល់អំណាចអាមេរិកនិង NATOប្រទេសរុស្ស៊ីបានចេញផ្សាយសេចក្តីព្រាងឯកសារសន្តិសុខនៅថ្ងៃនេះក្នុងគូបំណងកំណត់អធិពលរបស់សហរដ្ឋអាមេរិកនិងអង្គការ NATO លើទឹកដីអតីតសហភាពសូវៀតនិងអឺរ៉ុបខាងកើតបានអំពាវនាវឲ្យមានការចរចាជាបន្តជាមួយនឹងទីក្រុងវ៉ាស៊ីនតោននេះបើយោងតាមទីភ្នាក់ងារសារព័ត៌មានបារាំង AFP បានចេញផ្សាយនៅថ្ងៃសៅរ៍ទី18ខែធ្នូឆ្នាំ2021សេចក្តីព្រាងឯកសារសន្តិសុខដែលរុស្ស៊ីបាននិយាយថាមានសារៈសំខាន់សម្រាប់សន្តិសុខរបស់ខ្លួនបានលើកឡើងថា NATO មិនត្រូវបានអនុញ្ញាតឲ្យសមាជិកថ្មីណាមួយដែលជាសម្ព័ន្ធមិត្តយោធាដឹកនាំដោយសហរដ្ឋអាមេរិកនិងអំពាវនាវកុំឲ្យមានមូលដ្ឋានយោធាថ្មីនៅក្នុងបណ្ដាប្រទេសអតីតសហភាពសូវៀតអនុរដ្ឋមន្ត្រីការបរទេសលោកសឺហ្គីរីយ៉ាប់កៅបាននិយាយថារុស្ស៊ីបានផ្ដល់សេចក្តីព្រាងសន្ធិសញ្ញាចំនួន2ដល់សហរដ្ឋអាមេរិកនិង NATO លោកបាននិយាយថាគ្មានជម្រើសផ្សេងទៀតទេដោយសារតែស្ថានភាពទំនាក់ទំនងរវាងរុស្ស៊ីនិងលោកខាងលិចខ្វះការទុកចិត្តទាំងស្រុងនៅក្នុងសំណើរុស្ស៊ីបានតម្រូវឲ្យប្រទេសដែលបានចូលរួមជាមួយនឹង NATO បន្ទាប់ពីការដួលរលំនៃអតីតសហភាពសូវៀតមិនត្រូវបានពង្រីកដាក់កងទ័ពឬសពាវុធនៅក្នុងតំបន់ដែលត្រូវបានគេមើលឃើញថាជាការគំរាមកំហែងដល់ប្រទេសរុស្ស៊ីយន្តហោះទម្លាក់គ្រាប់បែកធុនធ្ងន់និងនាវាចម្បាំងនឹងមិនត្រូវអនុញ្ញាតនៅក្រៅតំបន់ដែនអាកាសជាតិឬដែនទឹកដែលពួកគេអាចបើកការវាយប្រហារនោះទេនោះមានន័យថា NATO មិនដើរតួនាទីអ្វីទាំងអស់នៅក្នុងប្រទេសសាធារណរដ្ឋបាល់ទឹកទាំង3ឬប៉ូឡូញហើយ NATO ត្រូវបានបោះបង់ចោលផែនការណាមួយសម្រាប់អ៊ុយក្រែននិងហ្សូស៊ីដើម្បីចូលរួមជាមួយសម្ព័ន្ធភាពជាមួយលោកខាងលិចនៅក្នុងសេចក្តីព្រាងច្បាប់នេះរុស្ស៊ីបាននិយាយថាសហរដ្ឋអាមេរិកគួរយល់ព្រមមិនបង្កើតមូលដ្ឋានយោធានៅក្នុងអតីតសហភាពសូវៀតរួមទាំងអាស៊ីកណ្ដាលដែលទីក្រុងមូស្គូមើលឃើញថាជាខ្នងបង្អែកនិងជាផ្នែកនៃឥទ្ធិពលរបស់ខ្លួននៅក្នុងសន្និសីទសារព័ត៌មានមួយបន្ទាប់ពីការចុះផ្សាយសេចក្តីព្រាងច្បាប់នេះអនុរដ្ឋមន្ត្រីការបរទេសលោកសឺហ្គីរីយ៉ាប់កៅបាននិយាយថារុស្ស៊ីបានត្រៀមខ្លួនជាស្រេចនៅក្នុងការចរចាសន្តិសុខជាបន្ទាន់ជាមួយនឹងសហរដ្ឋអាមេរិកលោកបានមានប្រសាសន៍បន្តទៀតថាយើងត្រូវត្រៀមខ្លួនជាស្រេចដើម្បីជួបពិភាក្សាជាមួយនឹងសហរដ្ឋអាមេរិកជាបន្ទាន់នៅក្នុងប្រទេសទី3ដើម្បីកត់សម្គាល់ថាទីក្រុងហ្សឺណែវគឺជាទីកន្លែងស័ក្តិសមសម្រាប់កិច្ចប្រជុំមួយនេះនៅព្រឹកថ្ងៃសុក្រអ្នកនាំពាក្យសេតវិមានលោកស្រីចេនភីសាគីបានប្រាប់នយោបាយព័ត៌មានថាសហរដ្ឋអាមេរិកនឹងមិនចូលរួមនៅក្នុងការចរចាតែម្នាក់ឯងនោះទេយើងនឹងមិនមានកិច្ចពិភាក្សាស្តីពីសន្តិសុខអឺរ៉ុប
ដោយគ្មានសម្ព័ន្ធមិត្តនិងដៃគូអឺរ៉ុបរបស់យើងនោះទេ NATO ដែលដាំឡើងត្រូវបានបង្កើតឡើងដើម្បីការពារអឺរ៉ុបប្រឆាំងនឹងការគំរាមកំហែងដែលអាចកើតមានឡើងពីអតីតសហភាពសូវៀតមានកងកម្លាំងនៅក្នុងប្រទេសសាធារណរដ្ឋបាល់ទឹកនិងប៉ូឡូញការចេញផ្សាយកិច្ចព្រមព្រៀងដែលមិនទាន់បានបញ្ចប់គឺជាជំហានមិនធម្មតាមួយនៅក្នុងទំនាក់ទំនងការទូតអន្តរជាតិដែលបានកាត់ឡើងនៅពេលដែលទីក្រុង Washington និងទីក្រុង Brussels បានបន្លឺសម្លេងរោទ៍ជំវិញការបង្កើតបុគ្គលិកយោធារបស់ប្រទេសរុស្ស៊ីនៅតាមតំបន់ព្រំដែនអ៊ុយក្រែនសហរដ្ឋអាមេរិកបានច្រានចោលសំណើដែលមានគោលបំណងទប់ស្កាត់អធិបុលរបស់ NATO ដោយនិយាយថាខ្លួននឹងមិនចរចាដោយគ្មានការចូលរួមពីអឺរ៉ុបនោះទេចំនួននៅភាគខាងកើតរវាងអ៊ុយក្រែននិងរុស្ស៊ីបានចាប់ផ្ដើមនៅក្នុងខែមេសាឆ្នាំ2014ហើយបានឆក់យកជីវិតមនុស្សជាង 14,000 នាក់ផងដែរថ្នាំយាន50គីឡូក្រាមទៅពីកម្ពុជាត្រូវបានចាប់នៅទីក្រុងហូជីមិញសមត្ថកិច្ចវៀតណាមបានចាប់បានថ្នាំយានសម្យោគ50គីឡូក្រាមពីរថយន្តធំមួយគ្រឿងដែលក្លែងធ្វើជារថយន្តដឹកអន្ទង់ទៅពីកម្ពុជាទៅកាន់ទីក្រុងហូជីមិញនេះបើតាមការផ្សាយរបស់សារព័ត៌មានវៀតណាម Vern Nick Press នៅថ្ងៃច័ន្ទទី20ខែធ្នូសារព័ត៌មានខាងលើបាននិយាយថានៅពេលរថយន្តសង្ស័យចូលទៅក្នុងផ្សារបោះដុំបិញឌៀក្នុងក្រុងហូជីមិញកាលពីដើមថ្ងៃច័ន្ទវាត្រូវបានឃាត់ឆែកដោយកងកម្លាំងពិសេសដែលរួមមានប៉ូលីសឆ្នាំព្រំដែនតំបន់ខាងត្បូងនិងមន្ត្រីទៅពីអគ្គនាយកដ្ឋានគយវៀតណាមនៅក្រោមធុងដែកដាក់អន្ទង់សមត្ថកិច្ចបានរកឃើញបាវផ្ទុកកញ្ចប់តែជាច្រើនតែនៅពេលបើកកញ្ចប់តែពិនិត្យវាជាថ្នាំញៀនសម្យោគទម្ងន់សរុប50គីឡូក្រាមករណីនេះកំពុងត្រូវបានស៊ើបអង្កេតបន្ថែមទីក្រុងហូជីមិញភាគខាងត្បូងក្លាយជាទីតាំងប្រព្រឹត្តបទឧក្រិដ្ឋគ្រឿងញៀនដោយសារតែការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនិងចំនួនប្រជាជនរស់នៅកុំគ្នាច្រើនថ្នាំញៀនភាគច្រើនត្រូវបាននាំទៅពីតំបន់ត្រីកោនមាសដែលជាចំណុចប្រសពគ្នានៃប្រទេសចិនឡាវថៃនិងមីយ៉ាន់ម៉ាការជញ្ដូរនិងការប្រើប្រាស់ថ្នាំញៀនមានជាប្រចាំនៅក្នុងប្រទេសកុម្មុយនីសមួយនេះទោះជាមានច្បាប់ប្រឆាំងថ្នាំញៀនដ៏តឹងរឹងបំផុតក្តីជនណាដែលត្រូវរកឃើញថាមានឬលួចដឹកជញ្ជូនថ្នាំហេរ៉ូអ៊ីនចាប់ពី 0.6 គីឡូក្រាមឡើងឬថ្នាំបេតុងវីតាមីន 2.5 គីឡូក្រាមឡើងនឹងត្រូវទទួលទោសប្រហារជីវិតកាលពីថ្ងៃសុក្រសប្តាហ៍មុនតុលាការក្រុងហូជីមិញបានកាត់ទោសប្រហារជីវិតបុរសតៃវ៉ាន់ពីរនាក់ចំពោះការលួចដឹកជញ្ជូននិងលាក់ទុកថ្នាំញៀនបេតុងវីតាមីន606គីឡូក្រាមកាលពីឆ្នាំ2019បលលស្រីនាងកញ្ញាព័ត៌មានអន្តរជាតិដែលជម្រាបជូននឹងក្រុមការងារវាយនៅពេលនេះក៏បានមកដល់ទីបញ្ចប់ក្រុមការងារវាយសូមអធិស្ឋាននិងអភ័យទោសផងដែរសម្រាប់ពុកម៉ែបងប្អូនដែលតែងតែតាមដានស្ដាប់និងទស្សនារាល់កម្មវិធីល្អៗរបស់ក្រុមការងារវាយសម្រាប់ព័ត៌មានទាំងអស់នេះក្រុមការងារវាយមិនអាចដាក់រូបភាពបានទៅតាមសាច់រឿងបាននោះទេក្រុមការងារវាយសូមបញ្ជាក់ផងដែរថាឥឡូវនេះក្រុមការងារវាយបានបង្កើតជូននូវកម្មវិធីថ្មីបន្ថែមទៀតសម្រាប់ពុកម៉ែបងប្អូនដែលតែងតែគាំទ្ររកកម្មវិធីរបស់ក្រុមការងារវាយគឺកម្មវិធីជីវិតពិតនិងកម្មវិធីដំណោះស្រាយបញ្ហាប្រសិនបើពុកម៉ែបងប្អូនមានជីវិតពិតបែបណានោះហើយចង់ចែករំលែកមកកាន់ក្រុមការងារវាយដើម្បីក្រុមការងារវាយចែករំលែកទៅកាន់បងប្អូនប្រិមិត្តយើងនៅទីទៀតបងប្អូនប្រិមិត្តអាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលក្រុមការងារវាយបានដាក់នៅក្នុងវីដេអូនោះហើយដើម្បីចូលទៅដល់វីដេអូនោះបានបងប្អូនប្រិមិត្តគ្រាន់តែចុចលើ link ដែលក្រុមការងារវាយបានដាក់នៅក្នុង description នៅខាងក្រោមវីដេអូរបស់ក្រុមការងារវាយដើម្បីចុច link នោះបានបងប្អូនប្រិមិត្តគ្រាន់តែចុចលើសញ្ញាព្រួញតូចមួយដែលនៅខាងក្រោមខាងស្ដាំដៃនៃវីដេអូរបស់ក្រុមការងារវាយបងប្អូនប្រិមិត្តចុចលើសញ្ញាព្រួញនោះទៅនឹងលុត link ដែលខាងមុខសរសេរជាភាសាខ្មែរនិងខាងក្រោយសរសេរជាភាសាអង់គ្លេសប្រសិនបើពុកម៉ែបងប្អូនស្រឡាញ់និងចូលចិត្តកម្មវិធីណាមួយនោះរបស់ក្រុមការងារវាយពុកម៉ែបងប្អូនអាចចុចលើ link ទាំងអស់នោះបានសម្រាប់ព័ត៌មានដែលក្រុមការងារវាយបានដកស្រង់យកមកជំរាបចាស់ជូនដល់បងប្អូនប្រិមិត្តនៅពេលនេះគឺសិតតែជាព័ត៌មានដែលអាចទុកចិត្តបានព្រោះក្រុមការងារវាយបានដកស្រង់ចេញពីគេហទំព័រ CEN និងគេហទំព័ររស្មីកម្ពុជាសម្រាប់នាទីផ្ដល់ជូននូវព័ត៌មានអន្តរជាតិរបស់ក្រុមការងារវាយនៅពេលនេះក៏បានមកដល់ទីបញ្ចប់សូមអរគុណបានលោកលោកស្រីដែលនាងកញ្ញាប្រិមិត្តបងប្អូនជាទីមេត្រីឥឡូវនេះខ្ញុំបាទនឹងធ្វើការណែនាំជូនអំពីរបៀបនៃការចូលទៅកាន់link description របស់ក្រុមការងារវាយជាជំហានដំបូងលោកលោកស្រីនិងកញ្ញាគ្រាន់តែចូលទៅកាន់ YouTube បន្ទាប់ពីចុច YouTube ហើយលោកអ្នកចូលទៅកន្លែង search ហើយលោកអ្នកវាយអក្សរដែលសរសេរឈ្មោះថាសំណាងសុកដែលមានអក្សរ SOMNANG.CLEAR.SOK ហើយលោកអ្នក search នៅកន្លែងសញ្ញា search មួយនេះបន្ទាប់មកវានឹងលោតចូលទៅក្នុង channel បន្ទាប់មកទៀតលោកស្រីនិងកញ្ញាចុចនៅក្នុង channel មួយនេះនឹងចូលហើយចុចសញ្ញាព្រួយដែលខ្ញុំបានបង្ហាញជូននេះនោះនឹងលោតចូលទៅក្នុង link នេះគឺជា link ហើយលោកអ្នកចុចកន្លែងនេះទៅគឺមាន link ជាច្រើនផ្សេងទៀតដែលដាក់ចំណងជើងភាសាខ្មែរដូចជាបាល់ព័ត៌មានជាតិចុចកន្លែងនឹងមកបើគឺឃើញនៅព្រឹត្តិការណ៍ព័ត៌មានជាតិ
ហើយលោកអ្នកចូលចុចជាវហើយនឹងចុចសញ្ញារូបកណ្ដឹងលោកលោកស្រីនិងកញ្ញានឹងទទួលបាននៅវីដេអូទាំងអស់នោះហើយសូមបញ្ជាក់ផងដែរថាមិនមែនមានវីដេអូប៉ុណ្ណឹងនោះទេគឺមានច្រើនជាងនឹងតទៅទៀតលោកលោកស្រីនិងកញ្ញាបាទអាចចុចសារជាថ្មីហើយជ្រើសរើសនៅចំណងជើងជាភាសាខ្មែរហើយខាងមុខជាភាសាអង់គ្លេសនោះគឺជា link លោកអ្នកចុចចូលទៅនឹងអាឡែនចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកចូលទៅកាន់ channel ថ្មីមួយទៀតហើយអរគុណមែនទែនចំពោះការគាំទ្រសូមអរគុណសូមជម្រាបលា